សួស្តីបងខាងបងអូននឹងបរៀនបងបន្តជាមួយនឹងការស្នើដល់និងស្នើដឹកអវ៉ាន់ដោយសារតើឥឡូវគឺនៅក្នុង app update ថ្មីហើយអញ្ចឹងបងគួរស្នើបែបម៉េចអញ្ចឹងជាដំបូងអឺបងឯងជួយចូលមើលកន្លែងកំណត់វិធីទួតំណែងសិនតើដែលបង select ខាងក្រោមហ្នឹងបែងយកការដឹកជញ្ជូនឬក៏បែងដាក់ពាក្យថាមកយកខ្លួនឯងផ្ទាល់វិញអញ្ចឹងបែងមើលត្រង់ហ្នឹងដែរបងអញ្ចឹងបើសិនជាករណីបងអត់ចង់យកការដឹកជញ្ជូនទេបងចង់បដូរយកមកពាក្យថាមកយកវិញបងជួយ tick ពាក្យថាមកយកផ្ទាល់ហ្នឹងហើយដាក់ពាក្យសញ្ញា tick នេះរួចហើយបងដាក់សញ្ញាក្រហមនេះទៅវានឹងជាប់ auto ថាបងនឹងទៅយករហូតដល់បងតែបើសិនជាខាងបងអូនចឹងខាងបងអូនចង់ឲ្យដឹកអញ្ចឹងបងអូន tick កន្លែងដឹកហ្នឹងហើយបងអូន tick ចូលកន្លែងកន្លោនហ្នឹងទៅដែរកំណត់មកអញ្ចឹងនឹងជាប់ auto ថាខាងបងអូននឹងដឹក auto តែម្ដងកន្លែងហ្នឹងបងចូលមើលគ្នាខាងបងអូនសេចយកការដឹក auto អញ្ចឹងបងជួយថយក្រោយវិញបែរចូលទៅមើលអវ៉ាន់បងវិញលែងបើរបស់ខ្ញុំអវ៉ាន់បងបដល់ឲ្យត្រូវឲ្យបងដែរអវ៉ាន់ខាងបងអូនអញ្ចឹងបដល់អវ៉ាន់ហ្នឹងហើយអញ្ចឹងខាងបងអូន tick នៅលើអវ៉ាន់ហ្នឹងមួយរួចហើយខាងបងអូនដាក់ពាក្យថាបងប្រាក់ក្នុង app អូនមានលុយស្រាប់ហើយអញ្ចឹងបងខាងបងអូនគ្រាន់តែវាយលេខកូដបងប្រាក់នឹងចូលទៅចុចពាក្យថាបងប្រាក់ទៅចាអញ្ចឹងអវ៉ាន់ដែលស្នើមិញទាំងលោតចូលកន្លែងបានបងប្រាក់អញ្ចឹងបងអូនអត់អាចទៅស្នើអវ៉ាន់នឹងម្ដងទៀតបានទេអញ្ចឹងពេលដែលបងបងចុចកន្លែងនេះទៅគេឲ្យបដាក់ស្នើប៉ុន្តែស្នើបានដោយសារ app update ថ្មីហើយអញ្ចឹងគឺគេ auto ដឹកឲ្យបង auto ហ្មងអញ្ចឹងបងអត់ចាំបាច់ស្នើទេគ្រាន់តែបងចុចពាក្យថារងចាំការទូទាត់បងអវ៉ាន់នឹងទៅនឹងលោតមកកន្លងចំយើងនឹងបងគ្រាន់តែចាំតែរយៈពេល10នាទីក្រោយនឹងលោតបងឲ្យបងទៅយកទៅនឹងផ្ទាល់បងចាអញ្ចឹងបងថយក្រោយវិញអញ្ចឹងពេលដែលបងស្តាបានជោគជ័យមានថាបងបងលុយបានជោគជ័យហើយក្នុង app វានឹងស្នើដឹកឲ្យបង auto បងបងអាចចាំបាច់ចុចស្នើដឹកទៀតចាំបងចាអញ្ចឹងពេលដែលបាយស្នាក់ហើយរងចាំ20នាទីក្រោយគឺនឹងលោតចូលកន្លែងពាក្យថាការដឹកជញ្ជូននេះបងហ៊ុឡានហ្នឹងគេនឹងលោតបងតែអ្នកបងស្នើហ្នឹងហ្មងបងអញ្ចឹងឧទាហរណ៍ថាបាយបានស្នើដឹកជញ្ជូនតែស្រាប់តែបងចង់ដូរចិត្តវិញភ្លាមភ្លាមចង់ទៅយកវិញបងជិះចូលកន្លែងហ៊ុបិចនេះមកបងហើយបងយកពាក្យថាបន្តការកែសម្រួលរួចហើយបង tick យកមកយកផ្ទាល់ណាហើយបងដាក់ស្នើមកវាចេញជា QR code ឲ្យបងមួយហើយបងអាចយក QR code ហ្នឹងទៅដកអវ៉ាន់បានទេបង OK បងអរគុណ។